ทนดอกคออาการนี้ขนมออฟฟิศมากระกบมีมันสนิทใจผมเธอได้นอนนี่มากอกตะลุงnhà thì vào hiện bàn thầm thạ thì buôn hay linh hà lá giờ trong thơ càng nhé được không ổ quý hay bên cái dầu ấy បងអីបងការងារក្នុងអូហ្វីមិនបាច់ចាំថាដល់យើងរៀនបានថ្នាក់ទី3ទី4ទេសូម្បីតែអ្នកមិនបានរៀនសោះក៏គេធ្វើបានដែរបានហើយណែហៀបធ្វើការងារនៅក្នុងអូហ្វីគេត្រូវការអ្នកដែលមានចំណេះដឹងខ្ពស់មិនមែនរៀនបានត្រឹមថ្នាក់ទី3ទី4ដូចយើងហ្នឹងអើកោះដលងហ្នឹងវាត្រូវហើយបងអីបងខ្ញុំនិយាយទៅមានចូលក្នុងចិត្តចូលក្នុងបេះដូងឯងតិចផងវាចូលស្អីបាយនិយាយមកវាមិនត្រូវអ្នកដែលមិនបានហ៊ានសោះដូចខ្ញុំថាអញ្ចឹងបងក៏គេធ្វើបានដែរមិនបាច់ចាំថាដល់យើងទី3ទី4ទេអញនិយាយជាមួយឯងខាតទៅពេលវេលាឥឡូវកុំនិយាយច្រើនអញមកខ្នល់ហ្មងតែឥឡូវអញ10ទី6តាអញសោះ 20000 ដែរមកឥឡូវឲ្យហៅមកអ្នកដែលមិនបានហ៊ានសោះទៅធ្វើការងារនៅក្នុងអូហ្វីសមានម៉ាស៊ីនស្យាក់បានច្បាស់ក្នុងចិត្តអត់មិនមកគិតមើលម្ដងទៀតលុយសង្ស័យសតទៅ 20000 នឹងផងអើស20000ដែរចិត្តប្រហើយអញមិនប្រហើយអញនិយាយតែដាក់ 20000អញយក 2000ច្បាស់ចិត្តអត់គិតមើលច្បាស់សិនយើងកុំធ្វើអីតាមតែចិត្តមួយឆាវពេកឥឡូវចេះចុះអញមិនធម្មតាថែម 20000 នេះអញឲ្យលុយឲ្យអាដលងយើង2ថ្នាហ្នឹងអាហ្នឹងអញឲ្យកើបយកខ្លួនឯងចុះម្នាក់ឯងចុះអញអត់យកទេកើបមិនកើបដលងគេកើបអាចយើងចង់និយាយថាអាហ្នឹងយើងមិនធ្វើតោនយើងធ្វើគឺតោនអើមកតោន200000ដែរអាហ្នឹងបងអត់ចូលទេបងឲ្យអូនឯងទាំងអស់អាហ្នឹងកាន់តែជ្រៅទៀតតិចស្ដាយក្រោយវាមិនដែលមានអាពីណាទេអត់បានរៀនសោះទៅធ្វើខាងងារនៅក្នុងអូហ្វីខ្ញុំសួរម្ដងទៀតសិនមុននឹងខ្ញុំឆ្លើយអញអត់និយាយច្រើនទេច្បាស់នឹងថាឯងច្បាស់ក្នុងចិត្តនៅច្បាស់ហើយប៉ុន្តែហ៊ានបើមិនហ៊ានអើកុំនិយាយកោះដលងទៅខ្ញុំដល់ពេលបងឯងច្បាស់អញ្ចឹងខ្ញុំខ្ជិលដាក់ 2000ខ្ញុំដាក់ 5000ទៅហ្មងបើថាបងឯងឈ្នះខ្ញុំបងឯងយក 5000ចុះទៅចាំបុកទិញពីជាឲ្យចាប់ទុកថា 5000ហ្នឹងយកទិញពីជាប៉ុងចុះអានេះ8000នេះខ្ញុំដាក់ទាំងអស់ហ្មងនេះសោះបានទិញនំមួយខ្ញុំប្រាប់បងឯងមកអ៊ីនោះយើងជួបថ្ងៃមុនតែអ៊ីនោះធ្វើការងារមានសិនចាក់អូហ្វីសហ្នឹងគេរៀនបានខ្ពស់រៀនបានខ្ពស់ហ្មងអ៊ីនោះបានរៀនសោះហ្មងអ៊ីណាអ៊ីមួយនៅភូមិយើងហ៎គាត់មិនទៅធ្វើការងារនៅភ្នំពេញអូអ៊ីមួយយើងជួបថ្ងៃមុននោះគាត់ធ្វើការងារខាងអនាម័យនោះជួបនោះការងារអនាម័យតាហើយមិននិយាយស្អីបងការងារអនាម័យមែនតែការងារអនាម័យក្នុងអូហ្វីបងមិនអនាម័យនៅក្រៅផ្សេងតាមសាធារណៈទេនិយាយថាអ្នកធ្វើការងារនៅក្នុងអូហ្វីមានម៉ាស៊ីនចាក់មានអីត្រឹមត្រូវម៉ាស៊ីនត្រជាក់ក៏មានដែរគាត់មិនត្រឹមទៅធ្វើការជាមួយនឹងម៉ាស៊ីនត្រជាក់ធម្មតាទេគាត់ជូតតាំងម៉ាស៊ីនត្រជាក់ទៀតហើយជាពិសេសអាចំណុចដែលសំខាន់ណាខ្ញុំមិនចង់និយាយទេនិយាយដូចអួតគាត់បន្តិចចុះគាត់កាន់តាំងសោគ្រប់បន្ទប់ទៀតអ្នកដែលធ្វើការនៅក្នុងអូហ្វីសហ្នឹងបើសិនជាគាត់មិនឲ្យចូលគឺមិនបានចូលទេហើយបើគាត់កាន់សោគាត់ដុសសម្អាតគាត់ត្រូវការមានសោដើម្បីចាក់ចូលទៅជូតសម្អាតឥឡូវខ្ញុំខ្ជិលវាផបច្រើនតែប៉ុណ្ណឹងខ្ញុំវាឈ្នះថ្ងៃទៅហើយសំខាន់ណាស់ដល់2ថ្នាលនោះខ្ញុំកើបហើយខ្ញុំគិតលុយយកទាំងអស់ទៀតឯងយកតាហ្នឹងតែយកអាហ្នឹងបានអានោះទុកចែកវាចាក់កតាអូនអត់មានទេយើងខ្ញុំសួរអីច្បាស់ចិត្តនៅថ្ងៃថាច្បាស់ហើយតែច្បាស់ហើយខ្ញុំលក់បានខ្ញុំយកហើយ